បោកតំផិតហើយ Yes. ការងារពេលហ្នឹងស៊ីផុយឲ្យតែអូតឲ្យ Okay. ហើយថ្ងៃនេះប្រហើយការងារមួយសិនការងារច្រើនដល់ហើយណាជិតចូលឆ្នាំផង អីមកព្រឹកធំមកមិនដឹងតែទៅណានេះអឺលោកប្តីដល់មកមកខោអាវហើយ ទៅឡើយអូយប្រើប្រើនឹងស្អីអាចទេ កាត់មកជាតិនេះដូចវេទនាដល់ហើយ តាលុ កាត់ប្រុសវេទនានិយាយរួមការងារផងអីផង Sorry, sorry. ហើយឥឡូវប្រពន្ធឲ្យបោកខោអាវទៀតហឹមតើឡើយទៅទៀតតើឡើយបងប្រហើយការងារមួយសិនហើយប្រពន្ធការជាតិហើយប្រើប្រើប្រើស្បួលអត់ទេស្រែកយកស្រែកយក តាលុ ហើយទៅបោកខោអាវឲ្យសិន Sorry, sorry. ខោអាវចេះរងថ្ងៃហ្មងការងារផងបោកខោអាវផងហើយប្រពន្ធកាចកាចដល់ហើយហើយវេទនាចេះមើលនេះខោអាវមកកណូស្អីស្អីនេះនេះអូយ បោកខោអាវលឿនលឿនទៅណាបងល្ងាចចាំអត់អោយមួយ និយាយលេងនិយាយមែននេះ បានអញ្ចឹងទៅមានកម្លាំងតិចវានឹងបានមួយហើយខ្ញុំអូសប្បាយចិត្តណាស់នេះបោកតំផិតហើយការងារពេលហ្នឹងស៊ីផុយឲ្យតែអូតឲ្យនេះដល់បានមួយនេះដល់បានមួយទៀតចូលចិត្តណាក៏មានកម្លាំងដែរយ៉ាងអញ្ចឹងណាហើយដល់នេះស្នួលយកទៅហាលអូខេហើយដែរដល់ហើយការងារហើយអស់ហើយបោកខោអាវក៏ហើយធ្វើឯកសារឲ្យគេក៏ហើយ Wow. លើអស់ TikTok មើលសិន អឺល្ងាចមិញហ្នឹងនិយាយថាឲ្យប្តីមួយបងនេះបង អានោះស្អីគ្នាអូន ហឹមតែនិយាយថាឲ្យមកឯងមួយហ្នឹងហី ហឹមកាញ់ពេលបងបោកអាវថាបងឲ្យបងមួយ ឲ្យអាហ្នឹងឲ្យกระดาษសើមខូរីខូរីហ្នឹងមួយ ក្តារសែមព្រឹករីហ្នឹង ចា អូខ្ញុំខំសប្បាយចិត្តថាឲ្យមួយស្មានតែបានមួយមកបានក្តារសើមណាអត់អីក្តារសើមមិនបានក្តារសើមគ្រឿងគ្រាល្អប្រែណាព្រោះអាហ្នឹងជូតបានទាំងកូនក្មេងបានទាំងចាស់ស្បែកមុខយើងជូតបានដែរឥឡូវប្តីកំពុងធ្វើការហត់ផងបានក្តារសើមក៏សប្បាយចិត្តដែរ តាលុ Sorry, sorry. លឿនលឿនទៅណាបងល្ងាចចាំអត់អោយមួយល្ងាចមិញថាឲ្យប្តីមួយឥឡូវយកទៅឲ្យគាត់សិនហើយបង អាហ្នឹងអីគេអូន នេះជាក្តារសើមខូរីខូរី ក្តារសើមគ្រឿងគ្រាកាញ់អូនថាអីឲ្យបងមួយ អាហ្នឹងតែដែលថាឲ្យបងឯងមួយគឺឲ្យអាហ្នឹង